ជីវិតដែលធំទាបរូបស្មានដែរយេធ្នាមនុស្សមាឈ្មោះអ្នកស្រីស្រាម៉ែឲ្យលោកឲ្យទៅរៀនអាបច្ចកិច្ចសាលានាំមកកាន់អាវុធប្រអប់ប្រតិពីដេញវាយនឹងកាប់ចាប់អារិទ្ធនីកាន់កាប់ណាការលួចថ្នាំគ្រវីនាំប៉ាណូពួកដើរលេងនឹងស្រីមានអាក្លេចប់ទៅកេះបាញ់បោះសេរីឆាជីវិតដែលមួយនេះពិតជាគ្មានន័យដោយរស់ក្នុងរស់សែនអាបច្ចេជាមកខាងទៅដល់រស់ក្បាលខំគ្រវីដែលមកខាងជាប់ខ្នោះភាក់ខ្លួនព្រឺដោយរស់ក្នុងសង្គ